ថាផលពុទ្ធកម្មសិទ្ធិធម្មកម្មសិទ្ធិអាយុវណ្ណោសុខំផលឹងអេឡូវខ្ញុំពូអស់ទាំងឡាយកូនចៅជាមហារាជសរិញខ្ញុំសូមបំពេញបំផល់ជាបរមីក្នុងពីសម្ដីលោកព្រះអង្គតាំងពីអង្គការជាត្រិសែនមហេន្ទ្របុរៈអ៊ីសានត្របុរៈមហិត្របុរៈ ជោគជុំជាសេចក្តីល្អជាបំផុតក្នុងផែនទឹកផែនមីផែនដីជាមហាជាបរិសុទ្ធខ្ញុំសូមបន់បារមីជាងបានពីជនតាំងពីអង្ការអធិតការរៀបលៀនរៀបមើលរៀបសែរៀបពួនឆ្នាំមកជោគជុំក្នុងមន្តទុនពីទីដែលខ្ញុំបានកប់កិច្ចអ្វីហើយបង្កើតឡើងទីក្នុងផែនមីផែនដីក្នុងមហារាជសរិញខ្ញុំសូមទំទួលអង្គបន់បារមីទាំងអស់គ្នា កូនចៅមកគ្រប់ទិសាទិសបូរផាអាខនេថាក់ស៊ីនហរឌីទៀងប៉ាក់គីមទៀងផាយ៉ាប់ទៀងទិសឧដរខ្ញុំសូមបណ្ដាលបារមីរួតដល់អេសានហើយបើអាកាបើប៉ាថ្វីអង្គជាមហារាជសរិញព្រះបៃតាអញខ្ញុំសូមទំទួលបង្កំរឿងវត្តថ្វាយ សាធុសំបត្តិបារមីរបស់ទួលទីក្រឹងសក្ការៈពូជាពីអង្គឯងកូនចៅទីអស់រឿងគ្នាទាំងអង្គកម្រតែងគ្រប់ព្រះអង្គរៀបតាំងពេលបួរភក្តិសត្រាមហោដល់ជាវរមន្ត្រគ្រប់ព្រះអង្គអង្គមហាវិមានរហូតដល់វិហារលើភ្នំធំណាសាក៏ដូចផែនផាសថាធរណី ខ្ញុំសូមរំលឹកម្ដងជាងអង្គមហាកោវត្តកតធម្មវត្តម្ដងទីសុខថៃអយុធ្យាធនបុរីជុំដល់រតនគរសិនអេឡូវខ្ញុំបានអញ្ជូនបណ្ឌបារមីអង្គព្រះយាស្រីផាក់ឌីស៊ីនរោចាងវាងជាបំផុតអង្គជាចៅមើងជាបំផុតខ្ញុំសូមបណ្ឌបារមី ហើយខ្ញុំសូមទទួលដល់ទំពីអង្ការរៀបរៀងប្រទេសពីសម្ដេចមហារាជបានកើតជាមើងបតថៃសមន្ហើយបតីឆ្មាររាជាបំផុតខ្ញុំសូមទទួលរហូតដល់កើតជាចំបាត់សូរិនជួងបច្ចុប្បន្នកាលណកាលភេឡានិអេងងសម្រាប់ការថ្វាយរឿងបូជាបួងសួងអង្គជាម្ចាស់ផែនទឹក